សួស្តីបងប្អូនបាទកាហ្វេហើយនៅខ្ញុំកំពុងកាហ្វេបាទព្រឹកឡើងអត់កាហ្វេបាទតោះបងប្អូននេះជ័យគ្នាតិចនេះនៅក្រោមដើមស្វាយពេលព្រឹកបងប្អូនបាទពេលព្រឹកបាទជ័យគ្នាតិចដែលតកតងមួយនឹងបងប្អូនដែលគាត់ចង់ដើរវិស័យ YouTube បាទយើងហៅ MMO ណាបាទ OK OK អឺបងប្អូនសម័យមើលថាបើសិនបើបងប្អូនមានចំណូលមួយទៀតណាដែលចំណូលក្រៅពីមុខរបររបស់យើងគឺជាអាជីពការងាររបស់យើងហ្នឹងហើយហ្នឹងវាល្អប្រសើរដែរណាបាទអញ្ចឹងបងប្អូនឥឡូវហ្នឹងគឺអ្នកណាក៏មានទូរស័ព្ទដៃដែរណាអញ្ចឹងជាក់ស្ដែងដូចខ្ញុំមានតែទូរស័ព្ទដៃខ្ញុំអត់នឹងមាននេះផងណាអត់មានកាមេរ៉ាទេខ្ញុំរកលុយជាមួយ YouTube តាំងពី2020 2020ឥឡូវចូល5ឆ្នាំហើយបាទប៉ុន្តែ YouTube ខ្ញុំដោយសារយើងអត់បានសូវចេញវីដេអូអញ្ចឹងវាអឺតើតមួយ monetize វានៅអត់ដែរតែគាត់ថា view វាអត់ទាន់វាអត់អត់ថេសារ view យើងតោះតែយើងផលិតវីដេអូរាល់ថ្ងៃបានវីដេអូរាល់ថ្ងៃវាមិនខូចពី Facebook ទេណាតែយើងផលិតវីដេអូរាល់ថ្ងៃទៅ view ជាកើន subscribe ជាកើនណាបងប្អូនបាទហើយខ្ញុំជាក់ស្ដែងខ្ញុំធ្វើអឺ content reel ណាបាទអញ្ចឹងបងប្អូនបាទជាក់ស្ដែងពិតពិត YouTube កុំឲ្យតែយើងបលេបន្លំយើងកាត់តយកវីដេអូគេអាហ្នឹងវាអត់បានយូរទេអាហ្នឹងគោលដៅវាគឺដឹងថាបាទវារកលុយបានហើយនៅផ្ដាច់ monetize ហ្នឹងបាទប៉ុន្តែទោះយ៉ាងណាក៏ខ្ញុំអឺលើកទឹកចិត្តឲ្យបងប្អូនធ្វើ YouTube ទៅ YouTube វាវាល្អវាល្អវាវាល្អជាងសសផ្សេងណាបាទបាទអញ្ចឹងវាយើងដើរយឺតយឺតប៉ុន្តែគាត់ថា YouTube វានៅតែមានអ្នកមើលនៅតែរកលុយបានបាទហើយតែយើងបកកែផលិតវីដេអូហ្នឹងហើយអឺខ្ញុំអត់សូវបានផុសវីដេអូទេបងប្អូនមួយរយៈនេះហើយរវល់ច្រើនបាទការងារឡើងរវល់ហើយអឺមកផ្ទះវិញហ្នឹងវាអត់បានតនេទេបាទហើយបងប្អូនអាចនេះក្រោមវីដេអូហ្នឹងមកបាទអាច comment មកបើសិនជាមានចម្ងល់អីណាអរគុណ។